ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនបន្លែនេះគឺកម្រមែនទេបងប្អូនទាំងអស់គ្នាមួយឆ្នាំយើងបានហូបតែម្ដងទេបងប្អូននេះគឺជាបដោត្នោតបងប្អូនទាំងអស់គ្នាយើងយកវាមកស្លកកូរបងប្អូនណានិយាយពីថាឆ្ងាញ់ហើយឆ្ងាញ់បងប្អូនទាំងអស់គ្នានេះគឺពុកខ្ញុំគាត់ទៅអាត្នោតហើយគាត់កាប់យកមកបងប្អូនគឺយើងយកមកស្លកកូរហើយនេះគឺជាគ្រឿងក្រៅរបស់យើងបងប្អូនទាំងអស់គ្នានេះយើងហាន់ស្លឹកគ្រៃខ្ញុំស្លជាមួយនឹងសាច់ជ្រូកបងប្អូនសាច់ជ្រូក3ជាន់យើងហ្នឹងហើយនេះគឺជាការច្រាំខុសឲ្យម៉ត់យើងដាក់លីងវាជាមួយនឹងសាច់ជ្រូកហើយនឹងគ្រឿងនោះបងប្អូនអរគ្នានេះតែគឺងាយងាយលឿនលឿនហើយឆាប់បានហូបបងប្អូនអរគ្នាហើយឆ្ងាញ់បងប្អូនចំពោះមុខម្ហូបនេះគឺមុខម្ហូបសុខភាពបងប្អូនអរគ្នាគេហៅមុខម្ហូបអាយុវែងចាបងប្អូនហើយការធ្វើរបស់យើងគឺដូចជាយើងស្លកកូរធម្មតាជាងបងប្អូនអរគ្នាយើងដាក់ឆ្នាំងក្តៅច្រាំផុកចាំបីដាក់សាច់លីងជាមួយនឹងគ្រឿងក្រៅរបស់យើងហ្នឹងធ្វើម៉េចឲ្យវាស្អិតតាត់ឲ្យសាច់ហ្នឹងគឺវាល្មូតចូលគ្នាបងប្អូនណាយើងប្រើភ្លើងតិចតិចនេះមើលតែវាឆ្អិនមកល្មមអញ្ចឹងហើយចាំយើងចាក់ទឹកចូលបងប្អូនណែបងប្អូនក៏ញ៉ាំនេះគឺកូរវាឲ្យឈ្ងុយអញ្ចឹងឡើងដាច់ទឹកជាមួយនឹងប្រហុកមួយស្លឹកក្រូចសើចលើអីនេះគឺជាស្លឹកបាសខ្ញុំដាក់បន្ថែមទៅលើហើយនឹងស្លឹកអង្គាយដីបងប្អូនទាំងគ្នាហើយនេះគឺជាអាបដោខ្ពស់ថ្នោតហ្នឹងបងប្អូនណាគឺមើលឡើងតំណងហ្មងឡើងខ្ចីលវក់ហ្មងបងប្អូននឹងចិត្តលេងទឹកអីស្អាតហើយបន្ទាប់ពីពុះហើយយើងបង់វាចូលបងប្អូនទាំងគ្នាមកផ្លែដែលគឺបានហូបបងប្អូនទាំងគ្នាហើយរសជាតិគឺអែមបងប្អូនតមកគឺយើងដាក់អាស្លឹកដែលយើងបេះមិញបងប្អូនទាំងគ្នាជាការស្រេចអរគុណច្រើន